นมันไงเติบอาจบ่พลิกนูมเนี่ยบานនៅសុកសុកក៏កើតទុកព្រោះតែរឿងស្នេហាឈឺផ្សាស្រឡាញ់អ្នកមានសង្សារទាំងដឹងគេស្រឡាញ់គ្នាខ្លាំងពីបាក់ទ្រមណាស់បេះដូងស្ទើរតែស្ទះគាំងទឹកមុខស្លេកស្លាំងតតាំងខ្លួនឯងមិនបានតើប៉ុន្មានថ្ងៃទើបអាចបំភ្លេចនោះម្នាក់បានឃើញមុខគ្នារៀងរាល់ថ្ងៃធ្វើមិនដឹងទៅទើបអាចភ្លេចគេបានចង់រំងាប់ចិត្តឲ្យបានមានតែកុំឲ្យឃើញមុខគេពីបាក់ទ្រមណាស់មិនបានឃើញគេមួយពេលដល់ខលទៅគេគេថានៅក្បែរសង្សារតើប៉ុន្មានថ្ងៃទើបអាចបំភ្លេចនោះម្នាក់បានប្រើពេលប៉ុន្មានទើបចិត្តឈប់ឈឺចាប់ព្រោះគេតើយូរដែរទេមួយខែឬក៏មួយឆ្នាំឈឺហើយត្រូវចាំរៀងឈឺយូរណាស់